បាទនេះគឺការងារប្រចាំថ្ងៃដោយកែច្នៃស្បែកជើងចាស់ចាស់នៅផ្សារលង្គឺយើងហ្នឹងអាស្បែកជើងយើងទទួលយកមកដេរតាមតូបយកមកធ្វើនៅផ្ទះតែក្រែណាបើជើងណាដែលខូចកែងហ្នឹងយកមកធ្វើដេរកែងត្រឡប់ទៅឲ្យដូចដើមវិញយកទៅលាបថ្នាំបិទកាវដាក់លក់សាថ្មីបើជើងទាំងអស់នេះគឺបើជើងភាគច្រើនហែកកែងក្រោយហ្នឹងយើងទទួលធ្វើមានដោយលហែកកែងបើជើងនេះ Nike លហែកកែងខ្លាំងយកមកដេរដេរហើយលាបថ្មីវិញដូចដើមវិញពាក់បានសារទៀតបើជើងមកស្រុកគេលហែកហែកខូចខូចយើងយកមកដេរឲ្យស្អាតដូចដើមវិញចិត្តកែងក្រោយហ្នឹងបិទលាបកាវតម្លាក់ចុះក្រោមទៅស្អាតដូចដើមវិញលក់បានវិញនេះគឺស្បែកជើងនៅផ្សារលង្គឺយើងហ្នឹងផ្សារលង្គឺស្បែកជើងទៅជុះនៅផ្សារលង្គឺនៅផ្សារស្បែកជើងនេះលាបកាវហើយតម្លាក់វាចូលក្នុងចេះមកនេះយីហោយូបឡែននេះប្រើកាវពីបធំនេះមកពីបនេះ1000ជាង1000ជាងកាវកាវសប្រើកាវសសុទ្ធនេះសុទ្ធតែយកមកដេរនៅស្បែកជើងទាំងអស់នេះអានេះយើងប៉ះប៉ងវាខាងក្នុងឲ្យទុនទុនវាបាក់ក្នុងអស់